Hello បងអូននិងអស់គ្នាសួស្តីមកការ live ផងដែរតោះសួស្តីអ្នកគ្នាត្រឡប់មកវិញហើយញ៉ាំបាយនៅតុកស៊ីកតុកស៊ីកយ៉ាងនេះតុកស៊ីកយ៉ាងនេះតុកស៊ីកយ៉ាងនេះមែនអត់អ្នកគ្នាត្រូវទៀតត្រូវទៀត Hello welcome back ញ៉ាំបាយនៅនឹងញ៉ាំបាយនៅនឹងតុកស៊ីកក៏បានតុកស៊ីកម៉ែចឹងនិយាយថាតុកស៊ីកម៉ែគិតអីក្នុងខ្លួនយោសួស្តីអ្នកគ្នាមកការ live ផងដែរ welcome back today មិញសើ Hello សិនពលឺសួស្តីបួយប្រុសស្តីជាលីឈី Hello បងរ៉ាក់ហាយជុំស្កាត់ម៉ាអមឡាសៀមបេបឯងស្តីមកហិមស្តីវលាហាយ Hello ប្រភាថាម៉ែមក live ខ្ញុំបងឲ្យខ្ញុំមក live រវល់កាត់វីដេអូអាឡៃរំព្រឹកមិញអូម៉ែឃើញនោះនឹងតកអាអឺចាញ់ដឹកអូនជីងមួយបែនឯងដឹកក៏មិនបានភេញ៉ាំអីផងវាយ18ឃីលទៀតវាយ C 18ឃីលទៀតណែ18ឃីលណែកាប់ស្រីខូចចិត្តពេកតុកស៊ីកខាប់ស្រីប្រូមីងហឡូវែលខមបែកតាឆែឡាយខ្ញុំម្នាក់មួយផងស្នាប់ចិត្តណាឆែឡាយខ្ញុំម្នាក់មួយផងដើម្បីឲ្យបានវីយូច្រើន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 ចំតាឃើញតា Hello អ្នកនាងគ្នាសួស្តីចាំទៅស៊ីមរៀចាំខ្ញុំបានតុកស៊ីកឯប្រូប៉ុន្តែប្រូឯងតុកស៊ីកគេជេប្រូឯងប៉ុន្តែគេមកឆាត់ឲ្យខ្ញុំមិនយល់ទេមានការអត់ចិត្តខ្លាំងនិយាយមែនមនុស្សនៅសុកសុកឆាត់មកចង់យីមែនចង់លជេអប៉ិនឹងតាខងណាគ្នាខ្ញុំអីនៅហើយអីតាអញ្ចឹងគ្នាយើងកុំភ្លែតសោះណាជាមួយនឹងអឺ Combo X Combo X មានការ free ច្រើនមែនទេនរគ្នាអញ្ចឹងនរគ្នាអត់ដឹងថាអឺ website ដែលទុកចិត្តណាចិត្តដោយ Euro Cup អីដែលចូលចិត្តលេងចាក់បាល់នរគ្នាកីឡាបាល់ណាកុំភ្លែតសោះជាមួយនឹង Euro Cup នរគ្នាចិត្តដល់នរគ្នាអញ្ចឹងអឺCombo X មានការ free ច្រើនមែនទែនរហូតដល់ 200% ដាក់ប្រាក់តែ $5អាចលេងបានគ្រប់ហ្គេមទាំងអស់នៅក្នុង website យេហើយក៏អាចភ្នាល់បានដែរអ្នកគ្នាតែអញ្ចឹងនេះយើងកុំភ្លេចសិនណាជាមួយនឹង Combo X ហើយស្អែកហ្នឹងចេញ event អ្នកគ្នា event បញ្ចុះថ្លៃចេញ ticket ទេហ្នឹងហើយស្អែកហ្នឹងចេញ ticket ស្អីគេ JJK ហ៎ skin JJK ហ្នឹងស្អែកហ្នឹងចេញ event ហ្នឹងឯងអ្នកគ្នាអាចដាក់diamond បានតាម IU diamond store ដាក់ភ្លាមបាន diamond ភ្លាមមិនប៉ះពោះដាក់ account នេះណាស្នាប់ចិត្តណាអ្នកគ្នាអាចចូលទៅក្នុង website ខាងលើក៏បានដែរ caption combo A ក៏បាន IU diamond store ក៏បានណាលើ pin comment នេះក៏បានដែរមកពីគេប្រាប់ចਿੰញពីការ toxic អីចឹងណាអូខ្ញុំមកចង់លើម្នាក់នងឯងអ្នកគ្នាអ្នកនងសត្រូវរបស់ខ្ញុំមែនទេមកភ្លើបលេលលេលមកថាឲ្យខ្ញុំខ្ញុំចេញប្រាប់ហើយយីមែនតាប្រកាសសៀងខ្ញុំម្នាក់មួយហ្នឹងមិនលើមណាគេលើហ្វាក់ប
ពាក្យហេរ៉ូឯងអរគុណច្រើនមែនតែនចំណុចអរគុណបង្ហៀមសម្រាប់ការ share ផងដែរណាគាត់ផ្លែការ share ខ្ញុំ2 3មើវាយឡើយអត់ share ឲ្យជីងនោះជីងដល់ toxic ហើយប្រូខ្ញុំមិន toxic ទេណាថាជីង toxic no no អូយលើកឆាំងអើសិន Let's play together ហីហីសួស្តីបងសមត្ថសួស្តីអីមកនៅគ្នាយា Hello Lin Lin សាមៀនចុំឡើយមែនឈ្មោះបងប្អូនគ្នាឯងលិនសាមៀនមុនសាមាអេមុនសាមិតយាខប់ស្រីបងប្អូនគ្នាឯងអូនឹកចាយខ្លាំងខាងឃីមួយវាយបានហាមបោកអូបោកមួយទេម៉ែធំអាស្មែឯងក៏បែនហឺសេងហៀងហឺឌីណែសួស្តី Welcome back. Women shall bathe in their blood. Please pick a hero. គេ toxic ទៅចាញ់គេមិន toxic ណែគេ toxic បែបលក្ខណៈថាគេខ្ជូតអីចឹងណែយល់គេអត់ជេគេយល់ You know? You know? យល់ថាគេ toxic ដែរមិនតែ toxic បែបលក្ខណៈថាខ្ជូតទៅយល់ necessary. អូយណែហើយឡើងចឹងមែនអត់ណាគ្នា I am a daughter of Northern Vale. I swear to protect you to my last breath.ព្រោះក៏ម្នាក់ឯងចឹងវាកំសត់ខ្លាំងណាស់យល់អត់កំសត់ខ្លាំងខ្លាំងញ៉ាំបាយនៅដល់អ្នកគ្នាអូយើងលាមអ៊ំនេះហេឡូជីជីងហេឡូមែងជូសួស្តីអូនសម្លាំងហាយអត់ជឿជួយមើលមើលគេតុកសិចបែបខ្ជូតខ្ជូតទៅជួយមើលនេះបែបមនុស្សអង់គ្លេសបើវាថៃវ៉ាន់ជីជីងធ្វើហង្សាទេតុកសិចបែបមនុស្សអង់គ្លេសបើចាំមើលមើលគេធ្វើ toxic ហ៎អុយណាគេធ្វើឲ្យជីងខឹងអាប៉ៃនោះវា toxic តាវាតែ fan វាវាឆាក់មកខ្ញុំអត់យល់ទេមិនថាគេចឹងថាខ្លះហើយលើលើលើចឹងហ៎ upon the edge